អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូនពីវិធីលេលែអបស្បែកងាយៗនិងមានប្រសិទ្ធភាពខ្ពស់ដែលធ្វើឲ្យស្បែកសភ្លឺថ្លាដូចជាការប្រើវេទមន្តបំបត្តិស្បែកដែលខ្មៅដោយសារពន្លឺព្រះអាទិត្យបានភ្លាមហើយវានឹងជួយជំរុញឲ្យស្បែកសម៉ត់ខ្ចីជាងមុននិងគ្មានស្នាមរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅកាហ្វេគ្រប់ប្រភេទដែលបងប្អូនមានបន្ទាប់មកទៀតបងប្អូនត្រូវការអំបិលម៉ដ្ឋកន្លះស្លាបព្រាបាយបន្ទាប់មកទៀតបងប្អូនត្រូវការលេលាបខ្លួន1ស្លាបព្រាបាយបងប្អូនអាចប្រើលេលាបខ្លួនណាដែលបងប្អូនមានរួចហើយបងប្អូនត្រូវការថ្នាំដុសធ្មេញ1ស្លាបព្រាបាយចុងក្រោយបងប្អូនត្រូវការទឹកក្រូចឆ្មា2ស្លាបព្រាបាយច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អម៉ាស់អបស្បែករបស់យើងគឺបានរួចរាល់ហើយលាបល្បាយនេះថ្នមនៅលើដៃឬនៅលើកន្លែងណាដែលបងប្អូនចង់ឲ្យសបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកធម្មតាដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសភ្លឺថ្លាជាងមុនតាំងពីការប្រើប្រាស់លើកដំបូងលាបឡេឬក្រែមផ្ដោះសំណើមដែលបងប្អូនប្រើជាប្រចាំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលា